Supplement ដែលមានផ្ទុកនៅសារធាតុអរម៉ូនស្ត្រីដែលគេទិញញ៉ាំតៗគ្នាដើម្បីឲ្យសាច់ស្អាតដើម្បីឲ្យរដូវទៀងមកច្រើនហើយញ៉ាំចូលខែចូលឆ្នាំអ្នកខ្លះមួយឆ្នាំអ្នកខ្លះ2ឆ្នាំណាប៉ះពាល់សុខភាពស្ត្រីខ្លាំងមែនតើ។ នៅក្នុង supplement ហ្នឹងគឺមានអរម៉ូនមួយយ៉ាងឈ្មោះថា estrogen។ អរម៉ូននេះជាប្រភពនៃការរីកនៃកោសិការបស់មនុស្សស្រី ពិសេសនៅសូដននៅនឹងតំបន់ភ្នេះរដូវកដាល។ អញ្ចឹងគាត់កំពុងតែឲ្យខ្លួនគាត់ប្រឈមជាមួយនឹងជំងឺមហារីកសូដនជាមួយនឹងជំងឺមហារីកភ្នេះរដូវចា៎។ ជាទូទៅតាមក្បួនវិទ្យាសាស្ត្រការប្រើប្រាស់ថ្នាំអរម៉ូនត្រូវមានបរិមាណជាក់លាក់គោលដៅជាក់លាក់រយៈពេលជាក់លាក់ដោយការវាយតម្លៃពីគ្រូពេទ្យឯកទេស។ អញ្ចឹងมันអាចទៅទិញដោយខ្លួនឯងសម្រាប់ចិត្តទិញអញ្ចឹងបាននោះទេចា៎។ ហើយច្បាស់ណាស់គាត់តែងតែទិញព្រោះពេលដែលគាត់ញ៉ាំទៅគាត់ឃើញស្បែកគាត់ស្អាតពិតមែនតែស្អាតនេះមិនមែនជាការស្អាតដោយសុខភាពល្អនោះទេវានឹងធ្វើឲ្យបងគ្រោះថ្នាក់នៅថ្ងៃណាមួយ។ អញ្ចឹងបើសិនជាបងចង់ឲ្យស្អាតដោយគុណភាពស្អាតដោយសុខភាពល្អបងត្រូវតែអនុវត្តទៅលើការហូបចុកឲ្យបានត្រឹមត្រូវនិងការហាត់ប្រាណជាប្រចាំវិញទើបជាជម្រើសត្រឹមត្រូវសម្រាប់បង។ អញ្ចឹងការប្រើប្រាស់ថ្នាំដោយពុំមានវិជ្ជបញ្ជានេះខ្ញុំសូមមិនលើកទឹកចិត្តឲ្យប្រើទេចា៎។